បើថ្ងៃនេះដែរខ្ញុំសូមលើកយកអត្ថបទសំឡេងតែងសេចក្តីបែបបញ្ចូលក្រមប្រធានបទថាពេលវេលាជាមាប្រាក់ដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដាននៃការបញ្ចូលរបស់ខ្ញុំបាទដូចតទៅសុភាសិតមួយពោលថាពេលវេលាជាមាសប្រាក់ចូលស្រែបំភ្លឺតាមន័យអត្ថានរូបឬន័យចំពេលវេលាពិតជាកន្លងទៅលឿនឥតឈប់ឈរឡើយប្រសិនបើនរណាម្នាក់ខ្ជិលខ្ជាពេលរបស់ខ្លួនឯងហាក់ដូចជាបោះបង់ចោលអនាគតរបស់ខ្លួនហើយបន្សល់តែវិបដិសេរីប៉ុណ្ណោះហេតុនេះមួយថ្ងៃមួយថ្ងៃពិតជាសំខាន់ណាស់សម្រាប់មនុស្សគ្រប់គ្នាបើចង់ធ្វើអ្វីរៀនអ្វីនោះគួរចាប់ផ្ដើមធ្វើកុំរារែកឡើយព្រោះពេលវេលាមិនរង់ចាំយើងឡើយហើយវាមានតម្លៃដូចមាសប្រាក់យ៉ាងដូច្នោះដែរមកសូមមើលស្អីអធិប្បាយដូចតទៅគ្រប់កិច្ចការទាំងឡាយមិនគួរមើលរំលងឡើយបើមិនដូច្នោះទេវានឹងឆ្លុះបញ្ចាំងឲ្យឃើញថាបុគ្គលប្រភេទនោះជាមនុស្សខ្ជិលខ្ជាខ្វះការយកចិត្តទុកដាក់ដែលបន្តបណ្ដោយឲ្យពេលវេលាកន្លងហួសដល់ឋានៈនេះដើម្បីជាការក្រានរំលឹកទៅបុព្វបុរសខ្មែរយើងលើកឡើងជាសុភាសិតមួយថាពេលវេលាជាមាសប្រាក់តើសុភាសិតខាងលើមានអត្ថន័យយ៉ាងដូចម្ដេចដើម្បីជាពន្លឺដល់ការបកស្រាយខាងលើគូក៏បីយល់នៅពាក្យកលឹះមួយចំនួនសិនដូចជាពេលវេលានិងមាសប្រាក់ពាក្យថាពេលវេលាសំដៅទៅលើកាលមាសប្រាក់គឺជាទ្រព្យធនទ្រព្យសម្បត្តិជាដើមតាមរយៈទស្សនៈប្រធានខាងលើដូនតាខ្មែរចង់ព្រិនប្រដៅថាក្នុងនាមជាមនុស្សមិនត្រូវទុកពេលវេលាឲ្យកន្លងហួសនោះទេត្រូវចេះចាប់ឱកាសនិងឆ្លៀតឱកាសដើម្បីកុំឲ្យស្ដាយក្រោយជាការប៉ុណ្ណោះមានមនុស្សមិនតិចទេដែលទុកទំពេលទំនេរទៅធ្វើរឿងអត់ប្រយោជន៍ដូចជាដើរលេងមិនចូលសាលាកិច្ចសាលាមិនចូលរៀនព្រឹកភ្លើនងប់ងល់នឹងក្រឹមញៀនសេពគប់មិត្តមិនល្អទីបំផុតក៏ត្រូវមានវិបដិសេរីនិងបាត់បង់អនាគតរបស់ខ្លួនខ្លះត្រូវជាប់គុកជាប់ពន្ធនាគារជាដើមផ្ទុយទៅវិញចំពោះសិស្សនិស្សិតដែលចេះខិតខំរៀនសូត្រដោយយកចិត្តទុកដាក់ឧស្សាហ៍ព្យាយាមទីបំផុតក៏ទទួលបានលទ្ធផលល្អហើយអាចមានសំណាងខ្លះទៅជាមេដឹកនាំនិងមានការងារត្រឹមត្រូវធ្វើផងដែរសកម្មភាពទាំងពីរដែលបានលើកឡើងខាងលើបានឆ្លុះបញ្ចាំងឲ្យឃើញពីការធ្វើប្រហែសនិងការយកចិត្តទុកដាក់ចំពោះពេលវេលាបុគ្គលទាំងឡាយណាដែលប្រងើយកន្តើយនិងមានការសោកស្ដាយនៅពេលចុងក្រោយនៃជីវិតរីឯជនណាដែលប្រុងប្រយ័ត្នចេះប្រើប្រាស់ពេលរបស់ខ្លួនជននោះនឹងនាំខ្លួនទៅដល់ត្រើយនៃភាពជោគជ័យដែលជាទ្រព្យដ៏ប្រសើរនៃជីវិតជាតក្កហីកតាមរយៈរឿងកូឡាបៃលិនតួអង្គចៅចិត្តអ្វីត្បិតតែមានការងារជាកម្មករជាដបងក៏ពិតមែនប៉ុន្តែរូបគេមិនដែលមើលងាយភារកិច្ចឬមានការប្រមាថអ្វីបន្តិចឡើយជាក់ស្ដែងណាស់ចៅចិត្តជាបុគ្គលដែលលះបង់សាច់ឈាមដើម្បីការងារនិងមិនប្រកាន់នៅអសន្តោសនិងប្រកាន់នៅសុចរិតត្រឹមត្រូវមិនចេះបៀតបៀនអ្នកដទៃឡើយមិនត្រឹមតែប៉ុណ្ណោះគេថែមទាំងជាគំរូដ៏ល្អដល់កម្មករផ្សេងៗទៀតផងដែរដោយមិនដែលមានចំនួនជាមួយអ្នកជិតខាងណាម្នាក់នោះទេជាងនេះទៅទៀតចៅចិត្តក៏អាចឆក់យកចិត្តនាងខុនរីបានទៀតផងក្នុងឱកាសនេះហើយដែលធ្វើឲ្យចៅចិត្តខ្លាយជាបុគ្គលដ៏ជោគជ័យមួយទាំងផ្នែកការងារនិងស្នេហាដែលគួរជាទីស្ញប់ស្ញែងបំផុតបន្ថែមពីនេះនៅក្នុងរឿងសុផាតទោះបីតួអង្គសុផាតបាត់បង់ម្ដាយគ្មានឪពុកនៅក្បែរខ្លួនក៏ដោយ
có rụt kế nơi tay khách không riêng sốt rồi hô đo chết bụi kẻ chậm lấy tu ông nà rừng đã chạy cố được bao lúc ạ thấp đây sinh là vĩnh miến phía chơi chỗ ổ đó là bên sổ phạt chết tay nè nòm dù dù tới có khái tới chia sớt bụi kẻ đài môi vĩnh tiết tám rừng dạ rương tùm tiểu tu ông tùm cái bị chết một thời có sliết bê lụ tàu tham tiết phòng đã ai ở đó chạy bằng tham tiết phòng đài cái bình ní không rương đề chủ giọt đã miên tu ông nì nì đủ chìa để chủ mía để chủ giọt rung tiếng trong tiêu sản phòng đài hai kế sân kết khơi thả để chủ giọt chia chân chết phía tịch tại kế miên ca tổ su chỉ diễm bằng khai chìa mê tọc tọc lăng khá nơi sở mạng ổn đồng không rịp bởi bà cháy chết đà nếu có đời sao rụt kế mình bảo mạt lưu bì bởi lìa chắc liệt riêng sốt ở hốt đó tự tùa bàn chụp cháy bẹp nì sợ rộp sạc đầy mốc bộ cố tổng lại nạ đạc chắc cháy bì bởi lìa nốt nâng thuở ôi ảnh à cốt phiếp chụp cháy tớ ra sạc bạc chánh phát vị đáy chạy chia mình khàn vần tay bà kê chắc đáp đáp bì bởi lìa nạc tổng đáy bàn nhàng chọp nút chỉ vứt tổ bọc bộ kê bật có chí miên bởi lưu mình khàn lời chạy đánh nốt chia tu ong trang chất sổ phát để cho gió chạy đàm dùng tam ông nọ sai càng lớn kê anh viên đầm lấy bản thả mà tệ bất thiên ní bất chi mình đầm lấy dạng thông tin không ca bản đọc con cháu chùm nguồn khỏi ôi mình ca prong bởi dạch không kịch cả nâng chết bơ bạc bê và lìa bạc luôn ôi bán trăm trấu đảm bệnh áp bí vọt luôn chúc tới căn ảnh là cột khổng niêm chi nhẹ sạc xá cua có bấy sư anh dù nâng riêng sốt từ tam khám xa càng lớn đi đảm bây có sang luôn nâng kê pra chẳng nói ạ với chỉ mình đằng lái đảm bây tìm khuôn khai chia thôn thiêu một lúc đó dầm khắn dầm rắp dầm cung chết đằng mùn.